អ <g��> ាហ <fiindeer> ារ <yapmış mill> ូបករណ៍ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នៅសាកលវិទ្យាល័យកាតាឆ្នាំសិក្សា2024ឱកាសសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ក្នុងថ្នាក់បណ្ឌិតនៅសាកលវិទ្យាល័យកាតាពីកម្មវិធីអាហារូបករណ៍កាតា University Scholarship ឆ្នាំសិក្សា2024អាហារូបករណ៍ផ្តល់ជូនការសិក្សានៅទីក្រុងដូហាប្រទេសកាតា លក្ខណ្ឌនៃការជ្រើសរើសបេក្ខជនអន្តរជាតិត្រូវបំពេញពាក្យសុំតុត្ថការនិស្សិតអន្តរជាតិតាមរយៈអ៊ីនធឺណិតនិងឯកសារចាំបាច់ដែលត្រូវបំពេញស្នើទៅកាន់សាកលវិទ្យាល័យសម្រាប់ជួលរៀនសិស្សដែលបានបំពេញតាមដំរូវការសម្រាប់ការដាក់ពាក្យស្នើសុំតុត្ថការនឹងមិនត្រូវបានគេពិចារណានោះឡើយសម្រាប់បេក្ខជនថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ត្រូវមានសញ្ញាបត្រថ្នាក់បរិញ្ញាបត្របន្តពិន្ទុ GPA ចាប់ពី2.8ឡើងទៅសម្រាប់ថ្នាក់បណ្ឌិតត្រូវមានសញ្ញាបត្របរិញ្ញាបត្រជាន់ខ្ពស់និងមានពិន្ទុ GPA អេចាប់ពី3.0ឡើងទៅឯកសារចាំបាច់ដែលបេតិកជនត្រូវភ្ជាប់មកជាមួយមានដូចជាសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬសញ្ញាបត្រមានតម្លៃស្មើទទួលបានសិទ្ធិ Final Acceptance សិក្សាពីសកលវិទ្យាល័យកតាសិទ្ធិចុងក្រោយមិនមែនជាសិទ្ធិចូលរៀនបណ្ដោះអាសន្នទេជាបេតិកជនមិនទទួលបានអាហារូបករណ៍ផ្សេងក្នុងពេលតែមួយបេតិកជនដែលទទួលបានអាហារូបករណ៍ត្រូវរក្សាបន្ទុកសិក្សារបស់ខ្លួនពី3.0ដល់4.0និងរក្សាការសិក្សាឲ្យបានចប់ទាន់ពេលវេលាតាម ការសិក្សារបស់អហារូបករណ៍គោលប័ណ្ណបញ្ញត្តិកលយោបាយនិងនីតិវិធីរបស់សាកលវិទ្យាល័យកាតាសម្រាប់អត្ថប្រយោជន៍ដែលអហារូបករណ៍ផ្តល់ជូនដល់បេក្ខជនជ័យលាភីរូមៀនការលើកលែងថ្លៃសិក្សាការលើកលែងថ្លៃសិក្សាប្រាក់ប្រចាំខែកន្លែងស្នាក់នៅសម្បទញ្ញន្តហោះទៅមកប្រចាំឆ្នាំរបស់និស្សិតនិងបានស្នាក់នៅឧបត្ថម្ភពីសាកលវិទ្យាល័យកាតា សម្រាប់ពលរដ្ឋមិនបន្ថែមសូមចូលទៅកាន់តំណភ្ជាប់ www.qu.edu.ua/student/admission/scolisim/thai-competitive/scolisim ចាប់ទទួលពាក្យពីថ្ងៃផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី5ខែតុលាឆ្នាំ2023